បាទបងប្អូនអាចឆ្ងល់ថាមានកដុងផងមានថងផងស្អីគេអញ្ចេះនេះជាដើមក្រូចពោធិ៍សាត់អញ្ចឹងហើយខ្ញុំវាអត់សូវចង់បានក្រូចពោធិ៍សាត់ទេមកនេះខ្ញុំយកក្រូចឆ្មានេះខ្ញុំកាត់មែកវាហ្នឹងកាត់មែកកាត់អីហ្នឹងយកមែកវាអារស់រស់ហ្នឹងថ្មីថ្មីយកមកតតមែកនេះខ្ញុំតនេះមែកមែកក្រូចឆ្មាមែកមែកក្រូចឆ្មាទេតែដើមនេះជាដើមក្រូចពោធិ៍សាត់អញ្ចឹងតិចទៀតយើងបានក្រូចឆ្មាលើដើមក្រូចពោធិ៍សាត់ អត់មានចម្លែកបងប្អូនអត់មានចម្លែកទេព្រោះខ្ញុំធ្លាក់តក្រូចឆ្មាជាមួយក្រូចសើចម្ដងហើយហើយជោគជ័យបងប្អូនទៅមើលខ្ញុំឲ្យទៅមើលក្រូចឆ្មាហើយនឹងក្រូចសើចបោះទៅមើលអស់គ្នាយើងនៅពេលដែលយើងតចេញឲ្យតែយើងកុំកាច់វាវាអត់នេះទេនេះបងប្អូនអឺមកចំហៀងខាងនេះក្រូចសើចនេះបងប្អូនចំណាំក្រូចសើចស្លឹកអញ្ចឹងហើយមកចំហៀងខាងនេះក្រូចឆ្មាបាទនេះបងប្អូននេះក្រូចឆ្មានេះក្រូចឆ្មាបងប្អូនងាយចំណាំទេបាទនេះបងប្អូនឃើញទេអញ្ចឹងខ្នែងវាគឺបែបហ្នឹងមកចំហៀងខាងនេះក្រូចសើចនេះក្រូចសើចអានេះបាទក្រូចឆ្មាអញ្ចឹងទៅអញ្ចឹងយើងតបែបវាដោយសារអីក្រូចសើចគល់វាវាមិនសូវមានកម្លាំងទេដល់អញ្ចឹងយើងក៏ខ្ចីគល់គេតមែកអញ្ចឹងណាហ្នឹងហើយបងប្អូននេះសិបបទពិសោធន៍បាទគឺ share វីដេអូម្នាក់មួយឲ្យផ្កាម៉ោង10នេះចេះដាក់គល់គល់លេងទៅព្រោះអានេះវាបាទឲ្យតិចដីដែរបាទអរគុណ share វីដេអូនេះផង bye.